action camera របស់ក្រុមហ៊ុន Xiaomi ចង់ដឹងថាវាល្អមិនដែរពួកឯងចង់ចាប់អារម្មណ៍វាតម្លៃរៀងធូរថ្លៃជាងគេបើ compare ទៅជាមួយ GoPro វាថ្លៃមែនតើមកវាមានគុណសម្បត្តិល្អច្រើនមែនតើហើយក្រោមវា 2 inch LCD screen waterproof case អាចជំរឿបាន40ម៉ែត្រអាចថតបាន 4K 15 frame ប៉ុន្តែឥឡូវ version update អាចឡើងដល់20 frame ហើយមាន EIS stabilization ហ្នឹងអាចទប់នឹងបានល្អហើយមានកញ្ចប់ច្រើនវិធីវាច្រើននៅតែនេះច្រើនមែនតើហើយត្រឡប់មកខាងមុខវិញអូលុយមែនតើលុយមែនតើសម្រាប់ខ្ញុំបើចិត្តខ្ញុំវាមានកំណត់អញ្ចឹងយីឡាយនេះគឺល្អបំផុតសម្រាប់ខ្ញុំមិនអាចធ្វើអីល្អបានជាងហ្នឹងទេអត់ទេតោះ unboxing តានមកហើយមានកញ្ចប់មួយមានកញ្ចប់manual មានអីទេអូយមកដល់ហើយយីឡាយមួយជ្រើងតែម្ដងไม่เจอหัวดอกអត់ថតផងបកសូមហ្មងគួរស្លាញ់បើកអប់វាមិនសិនដើម្បីយកវាចេញខែចេញមកហើយនេះគឺ waterproof case អាចមុជទឹកបានជំរឿ40ម៉ែត្រជីឡាយมุดตักบางเหรอให้เข้าจากអត់ខូចទេរបស់គេល្អណាស់ហើយយ៉ាងនេះអត់ខូចទេកូនបាទនេះគឺថ្មរបស់ Lite នេះគឺ memory នេះគឺ memory card 10G មិនស្រឡាងថ្មវាគឺ5 វ៉ុល1400មីលីអាំពែអូខេស្អាតមែនតើច្បាស់ពីសួរមែនតើខ្ញុំនឹងធ្វើវីដេអូ review នៅពេលក្រោយឥឡូវនេះគាត់ណាមើលសិនវាមានលក្ខណៈពិសេសសឹងថាដូចទូរស័ព្ទហើយមិនគាត់ណាទាញពីលើមកអាចមាន option នេះ selfie stick bluetooth wifi lock បិទម៉ាស៊ីនក៏មានកន្លែងដែរហើយទាញទៅលើគឺ setting វាមានច្រើនមាន setting វាមានច្រើនមែនតើមានច្រើន sticker connection solution របស់វាឥឡូវនឹងអាចថតដល់ 4K 20 frame per second ចំណុចពិសេសគឺវាអាចថតដល់ 4K 20 frame ហើយខ្ញុំហើយធ្វើ18 60 frame ហ្នឹងគឺអូខេហើយសម្រាប់ខ្ញុំធំពេកកុំព្យូទ័រកាត់អត់ដើររួចទេលយមែនតើសម្រាប់
ខ្ញុំធ្វើវីដេអូ review នៅពេលក្រោយសូមអរគុណ ជឺ